សម្លដែលខ្ញុំព្រានេសាថ្ងៃនេះហើយគេហៅថាសម្លកកូងាប់ឯងហើយមិនមកអស់ចឹងនេសានេះធ្វើឲ្យមនុស្សញ៉ាំណាមិនមែនធ្វើឲ្យជ្រូកញ៉ាំទេណាពេញកមុំឯងនៅអត់ចេះហាន់សាច់ទៀត មកឲ្យហាន់ចាស់ហ្នឹងម៉េចថៃដូចគ្នាសោះហ្នឹងញ៉ាំទៅពេលធ្វើឆ្អិនដាក់ទៅចូលកាពះដូចគ្នាហ្នឹងកបោបាច់ច្រើនម៉េះតង់វែងឆ្នាំងរែងមែន គេដឹងហើយថាញ៉ាំបានដូចតែគ្នាប៉ុន្តែមិនក៏អត់មានសភនភាពដែរណាធ្វើដូចនេសាឯងមិញណាអនាគតទៅយ៉ាអត់មានប្តីហ៎ បើអត់មានអ្នកគេយកខ្ញុំរកម្នាក់ឯងយកខ្ញុំទៅមានអីហត់រកម្នាក់ឯងចេះធ្វើការងារទាំងអស់ហ្នឹងចង់ខ្ញុំអត់មានត្រូវហត់ផង អឺចុះបើអត់ពីខ្ញុំទៅបានតែគេធ្វើឲ្យមិនអត់ទេ ទិញនៅផ្សារទៅឆាតម៉េះមិនបាច់ហត់ផងគេធ្វើមានស្រាប់ស្រាប់ចង់បានអីក៏មានគេចង់ញ៉ាំអីក៏មានដែរម្ហូបហ្នឹងខ្វះហេះគ្រាន់តែហាន់សាច់ប៉ុណ្ណឹងសោះអ៊ូអ៊ូដូចខ្មុំចឹងណែខ្ញុំមកស្មានតែឯងជាប្រពន្ធខ្ញុំជាតិមុនផង រឿងភ្លក់ស្នេហ៍បានទេទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ app Sastra Film តែមួយគត់។